នារីពិតចង់បានសេរីភាពប៉ុន្តែមិនខ្វះវិន័យឬអនាធិបតេយ្យមនុស្សស្រីគ្រប់រូបប្រាថ្នាចង់បានសេរីភាពជាពិសេសសេរីភាពក្នុងការរស់នៅធ្វើការសម្រេចចិត្តនិងជ្រើសរើសផ្លូវជីវិតដោយខ្លួនឯងប៉ុន្តែនារីពិតប្រាកដយល់ថាសេរីភាពមិនមែនគ្រាន់តែជាការធ្វើអ្វីតាមចិត្តចង់នោះទេផ្ទុយទៅវិញពួកគេចង់បានសេរីភាពដែលស្ថិតក្រោមការគ្រប់គ្រងដោយវិន័យហើយមិនអាចបណ្តែតបណ្ដោយខ្លួនឲ្យក្លាយទៅជាមនុស្សអនាធិបតេយ្យឡើយសេរីភាពពិតប្រាកដកើតចេញពីការមានវិន័យនារីដែលមានវិន័យក្នុងជីវិតជានារីដែលចេះគ្រប់គ្រងពេលវេលាគ្រប់គ្រងការចំណាយនិងគ្រប់គ្រងអារម្មណ៍របស់ខ្លួនបានយ៉ាងល្អពួកគេមានគោលដៅច្បាស់លាស់នៅក្នុងជីវិតហើយខិតខំប្រឹងប្រែងដើម្បីសម្រេចវាដោយមានផែនការត្រឹមត្រូវវិន័យនេះធ្វើឲ្យពួកគេរស់នៅដោយមានភាពឯករាជ្យមិនពឹងផ្អែកលើអ្នកដទៃមិនបណ្តែតបណ្ដោយខ្លួនឯងហើយមានពេលវេលាគ្រប់គ្រាន់ដើម្បីធ្វើអ្វីដែលខ្លួនស្រឡាញ់វិន័យមិនមែនជាការរឹតបន្តឹងសេរីភាពនោះទេតែវាជាការផ្ដល់អំណាចឲ្យយើងអាចប្រើប្រាស់សេរីភាពបានយ៉ាងមានប្រសិទ្ធភាពចំណែកភាពអនាធិបតេយ្យវិញគឺជាការធ្វើអ្វីៗតាមតែចិត្តចង់ដោយគ្មានកំណត់ព្រំដែនឬគ្មានការគិតគូរពីផលវិបាកនារីពិតប្រាកដយល់ថាការរស់នៅបែបនេះមិនត្រឹមតែបំផ្លាញខ្លួនឯងប៉ុណ្ណោះទេថែមទាំងប៉ះពាល់ដល់មនុស្សជុំវិញខ្លួនផងដែរពួកគេជៀសវាងការធ្វើរឿងដែលនាំឲ្យខូចកេរ្តិ៍ឈ្មោះឬបាត់បង់តម្លៃរបស់ខ្លួនទោះបីជាពួកគេមានសេរីភាពក្នុងការជ្រើសរើសក៏ដោយក៏ពួកគេនៅតែរក្សាបាននូវព្រំដែននៃសីលធម៌និងសេចក្តីថ្លៃថ្នូររបស់ខ្លួនពួកគេរស់នៅដោយមានទំនួលខុសត្រូវហើយចេះគិតគូរពីផលប៉ះពាល់នៃទង្វើរបស់ខ្លួនលើអ្នកដទៃដូច្នេះនារីពិតគឺមិនមែនជាអ្នកដែលខ្វះសេរីភាពនោះទេតែពួកគេគឺជាអ្នកដែលរក្សាបាននូវតុល្យភាពដ៏ល្អប្រសើររវាងសេរីភាពនិងវិន័យពួកគេហ៊ានសុបិនធំហ៊ានសម្រេចចិត្តដោយខ្លួនឯងតែក្នុងពេលជាមួយគ្នានេះក៏ចេះគ្រប់គ្រងខ្លួនឯងដើម្បីកសាងអនាគតដ៏រឹងមាំមួយសេរីភាពដែលគ្មានវិន័យអាចនាំឲ្យមានការបំផ្លិចបំផ្លាញតែសេរីភាពដែលផ្សារភ្ជាប់នឹងវិន័យនឹងនាំមកនូវភាពរុងរឿងគុណតម្លៃនិងភាពជោគជ័យពិតប្រាកដសម្រាប់បងប្អូននារីដែលចង់បង្កើនចំណេះដឹងភាពវៃឆ្លាតហើយនិងភាពរឹងមាំសម្រាប់ខ្លួនសូមអានសៀវភៅរស់ជានារីរឹងមាំរបស់ Kristen Hardbook